ាត់ក៏ស្វែងរកប្រាក់បានយុទ្ធសាស្ត្រនៃកម្មវិធីបុណ្យអង្គភាពកលបុត្រចំនួន35អង្គចំពោះវាសូមជូនដល់មនសិលទីជឿអន្តរជាតិសាស្ត្រមនសិលជាជឿខ្លាំងក្នុងបកលដែលការបំពេញកម្មវិធីបុណ្យអង្គភាពកលបុត្រសូមគោរពតាមចូលចិត្តចាយលោកមាន50ដុល្លារដែរក្នុងថ្ងៃកម្មវិធីពួកដែលចាប់តាមអរគុណណាស់បាទទឹកក៏ចូលរួមក្នុងកម្មវិធីនេះពេញមកឃើញតែចិត្តមួយជំនឿខ្លាតាមតាមនុស្សពួកនឹងក៏សូមទីជួយដល់បកការជនមានមេត្តាបងប្អូនជាដូចតាបាក់ចិត្តតាមទៅកាន់បាត់ដល់ហើយនោះសូមលោកអនុមោទនាជឿនបានសូមស្វាគមន៍ហើយបានជួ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